តោះអានតាមអ្នកគ្រូមេរៀនទី20ភ្ជញ្ជាអ្នកផ្ញើជើងសជើងមស្មសជើងរស្រសជើងលស្លសជើងវស្វសជើងអស្អស្មាស្មៅស្មោះស្រក់ស្រែស្រេកស្លាបស្លូតស្លេកស្វាស្វាយស្វិតស្អាតស្អុយស្អែកស្មានាងឈឺស្មាម្ខាងជាខ្លាំងស្មៅស្មៅអាចដាំលម្អមុខផ្ទះបានស្មោះប៉ាម៉ាក់ស្មោះត្រង់នឹងគ្នាកូនមានភាពកក់ក្ដៅស្រក់នាងកំពុងស្រក់ទឹកភ្នែកព្រោះឈឺចាប់ពេកស្រែទិដ្ឋភាពវាលស្រែនៅពេលល្ងាចស្រេកអាកាសធាតុក្តៅធ្វើឲ្យយើងស្រេកទឹកស្លាបសត្វខ្លែងកំពុងសំកាំងស្លាបចាំចាប់ត្រីស្លូតធ្វើជាមនុស្សកុំស្លូតពេកស្លូតពេកគេមើលងាយស្លេកមុខនាងស្លេកអញ្ចឹងប្រហែលជាឈឺហើយស្វាគ្រួសារដ៏កក់ក្ដៅរបស់សត្វស្វាស្វាយនៅស្រុកខ្ញុំខែនេះសម្បូរស្វាយទុំណាស់ស្វិតប្រហិតសាច់គោនេះអត់ស្វិតអត់សូវឆ្ងាញ់ទេស្អាតទេសភាពនៅអង្គរស្រស់ស្អាតណាស់ស្អុយពួកគាត់ធ្វើការជាមួយសំរាមរាល់ថ្ងៃស៊ាំនឹងក្លិនស្អុយហើយស្អែកស្អែកថ្ងៃច័ន្ទចូលធ្វើការវិញហើយស្មោះត្រង់យើងជាមិត្តនឹងគ្នាត្រូវស្មោះត្រង់ទៅវិញទៅមកស្រុកស្រែការងាររបស់អ្នកនៅស្រុកស្រែរាល់ថ្ងៃស្រេកឃ្លានក្មេងៗស្រេកឃ្លានការសិក្សាស្លេកស្លាំងអ្នកមានជំងឺក្រពះស្លេកស្លាំងខ្សោយកម្លាំងស្លូតបូតនាងជានារីស្លូតបូតម្នាក់នៅក្នុងភូមិស្វាហាប់ពេលហាត់ប្រាណត្រូវស្វាហាប់បន្តិចស្វិតស្វាញពួកគាត់ប្រកួតគ្នាយ៉ាងស្វិតស្វាញលើរីងស្អាតស្អំយើងត្រូវធ្វើជាមនុស្សស្អាតស្អំក្នុងសង្គមស្អុះស្អាប់ថ្ងៃនេះស្អុះស្អាប់ខ្លាំងណាស់នៅភ្នំពេញស្វាស៊ីផ្លែស្វាយទុំនេះស្វាវាស៊ីផ្លែស្វាយទុំថ្ងៃនេះមេឃក្តៅស្អុះស្អាប់ក្តៅពាក់ឆ័ត្រហើយបក់ដង្ហើមទៀតអ៊ំស្មាញបោចស្មៅដាក់ក្នុងស្បោងអត់មានអ៊ំដាក់រូបកូនក្មេងថ្ងៃស្អែកពូស្វិតទៅច្រូតស្រូវនៅឯស្រែ